ហើយចដាឈឺដូចគ្នាយើងអាទីមេតអាចដាច់ព្រំនេះដូចគ្នាអូសូឡៃឡាមួយដើម្បីស៊ីអារម្មណ៍ទៅដល់ខូចរបស់ MVP ហ្នឹងឡៃឡាជូដេជូដេជូដេស្អាតទេឆ្លងដៃភីកមួយអូអឺភីកម៉ែនបាទនេះភីកម៉ែនឆ្លងដៃភីកមួយ3 2 1 1ពឹងយ៉ាអើអរទេកត់តចេញអូបាទជាបាទសៀវសិនដើម្បីចាំរើសអឺ hero solo lane មួយដែលគាត់គិតថាអាច counter ទៅលើចៃដា roster ទាំងពីរបន្ទាប់របស់ Memson Pro នេះគ្នាអឺ Memson Pro អូ Roger ដែរបាទយ៉ាយ៉ាប់ Roger Roger Natalia វ៉ាចាដែលជា Roger អូនៅក្នុងការលាក់ទៅលើ hero G Simpson ផងដែរបាទពីព្រោះថាគាត់គិតថា G Simpson គឺអាចអឺនេះបាទ G Simpson គឺអាចអឺបាទចាញ់ជាមួយនឹង Natalia ខ្លះបាទណាមួយ Natalia game នេះគឺជា Natalia ដែលដើម mid ណាអឺ support យ៉ាលេងជា support អញ្ចឹង Natalia នេះ Natalia ដើម mid បាទចាស់ solo lane មានទៀតរបស់ V5 Sakura គឺ nominee ជាមួយនឹង Leo Leo មកនេះគ្នាយើបើយក Leo មកទុកមួយចេណាល្អ space my 2យ៉ាតន់ដឹងណាបើបងអូយ៉ាចាំយក Leo មកទៅចាំង roller វិញមិនយក Leo មកទៅ solo lane ទេ Leo មកចាំង roller គេលេង double lane គាត់ក៏លេង double lane ដូចគ្នាចានិយាយទៅក្រៅថាកុំឲ្យថាអ៊ឹងខាងគេ double lane មួយអឺ hyper lane វាពិបាកទប់ចាតែតែមួយយើងត្រូវការ3 hero down mid ហើយមួយទៀតគឺ2 2អញ្ចឹងបើ2 2 vai មួយ solo គួរក៏អាចគាត់ឈ្នះ lane មួយពីខាង MVP បាទអញ្ចឹងយើងងាកទៅការការរើស spell របស់ពួកគាត់មិញមិនស្ដឹងថាពួកគាត់បានដូរ spell បន្តទៀតឬអត់ទេប៉ុន្តែបើសិនពួកគាត់បញ្ឈប់ spell ថាប៉ុណ្ណឹងយើងអាចវិភាគដូចសារនិយាយអញ្ចឹងតែខ្ញុំសុំថែមពាក្យកណ្ដាលទៀតអញ្ចឹងនេះសារគេលេង double lane លេង double lane ដូចដែរហើយសំខាន់មួយទៀតគឺអញ្ចឹងបើសិនជាគាត់យក hero យេសនស៊ីនតលេជាចង្កលើចឹងអាចជួណាតលេចាក់មកក្បាច់ដាច់មកក្បាច់ដាច់មកហ្នឹងហើយចឹងគណៈអូខេ speak speak I must spell តែម្ដងអញ្ចឹងគឺគាត់បាននាំមកនៅជាមួយនឹង hero អូ so top cambodia five fast sharp beam គឺជា top 6ពី siu leo មកផងដែរតែ top អីទេយ៉ា cambodia ទៅក៏ប្រទេសណាយ៉ាដឹងដែរក្រុមការងារចេញមកឲ្យមើលទីតែ top នៅគេ israel យ៉ាចាំបាយនឹងបងក្លាដែរតែក៏មិនអត់ដែរពីខាង MVP មិញគឺ SWOT គឺ MCL យ៉ាចាអូ MCL ខ្លាំងណាស់ by by cross country យ៉ា cross country កាប់ស្រីនេះនេះជាមួយនឹងហ្គេមទី2គឺនាំដោយ MVP អីហ្គេមទី1ហ្គេមទី1រវាង Man vs Pro ជាមួយនឹង V5 Sakura ផងដែរជាមួយនឹងត្រាស់របស់ Man vs Pro ដែលមានសវិតដៃតែងនឹងជាមួយនឹង Hilda Z នាំនៅជាមួយចែកដាក់គ្នា Logan Before ជាមួយនឹង Maxman Perudi ហើយនៅ Sensitive របស់ perform ដោយ Jungler របស់គាត់គឺជាមួយនឹង Roger Top Nine Swan perform ជាមួយនឹង Natalia ដាក់ Lock Hero គេពេញទឹកពេញដីអូខេកន្លែងជាមួយនឹងខាង Team V5 Sakura ដូចគ្នា Beam ទៅកន្លែងទៅលើ Pasta រកទៅកន្លែងទៅលើ Yuzong Sif ទៅកន្លែងទៅលើ Leomod Piu Piu ទៅកន្លែងទៅលើ Basia ឯវ៉ាឌូទៅកន្លែងទៅលើ Yi Song Sin យ៉ាប៉ុន្តែមានការអេវេតចូលដល់ Q ដែរឬទេខណៈពេលដែល Sensitive មិនទាន់បានតែញ៉ាំប៊ឺរបស់ខ្លួនឯងនេះទេកាលនេះបាទ For plot ភ្លាមភ្លាមតែម្ដងពីខាង Lerland ដូចជាប្រូឌីវាយទៅលើ Yi Song Sim ភ្លាមភ្លាមតែម្ដងកាលនេះអូយ៉ាយ៉ាភ្លាមភ្លាមពួកគាត់មិនទាន់បានប៉ះប៊ឺទេនេះជា game ទី1ដែលយើងឃើញមកដល់នាទីទី1កូនចៅចេញអស់ពីពូលហើយប៉ុន្តែគឺអត់ទាន់មានការប៉ះប៊ឺគ្នាទេគឺជាមួយនឹងការលេងកោប៊ឺពេញនឹងតែ Sensitive ត្រូវការយក level 3ទៅឆោវាយប៊ឺដូចខណៈពេលគាត់មាន space ស្មៃនៅក្នុងខ្លួនគាត់ហើយងាកទៅកាត់អ្នកតកោប៊ឺនោះគឺដៃតែងសវិតដែរតកោប៊ឺគេទៅគាត់មាន space ស្មៃទេគាត់មាន space flick អ្វីដែលគាត់ធ្វើបានគឺវាយបុកទៅលើ hero ណាមួយអស់ឈាមដើម្បីគាត់អាចកោប៊ឺគេប៉ុន្តែចុះស្មៃទាន់ឡើងឈាមសស្ពីតរត់ថយបានកោតែប៉ុណ្្នឹងទេអត់មានអីលើសផងដែរបាទក៏ដូចជាយ៉ាអូខេក៏ដូចជាមិញអ៊ីនបាត់បងជីវិតទៅសវិតទៅក៏គុំមិញណាបើគាត់អត់មាន skill ទី1 cool down ទេគាត់អាចនឹងយូរស្ងសិនមិញដាក់មកគឺចប់នៅនឹងអូខេគណៈពេលនេះរ៉ាត់តតទៅជាមួយនឹងស៊ីដូចគ្នាតែបរោះជីនេះមួយកញ្ញាកវីកវត្តដឹងមួយណាមួយណីប្រាដែរតែយើងងាកទៅកាន់ Father វិញការរើស្ប៉ែរបស់គាត់គឺពិតជាធ្វើយើងឆ្ងល់មែនតែមុននឹងក៏សលេចតម្រ៉អូតណាលើ value អេដាក់លេខអេដេបាទគឺຕົកមកឃ្លៀនឲ្យ login គាត់អីឲ្យ login យក kill នឹង11មួយអីស៊ីផុយដែរសម្រាប់គណៈពេលដែល login ក៏ buy early ចឹងត្រូវគាត់ក៏លុយអសូវច្រើនដែរចាបាទតែតាទី1គឺយីសុងស៊ីក៏អត់ស៊ីបោះហើយទី2គឺ pay early ចឹងគឺ buy អសូវមានលុយឯងបាទចឹងយើងងាកទៅកាន់ហ្គេមរបស់យើងអូ Top Nice One យកបញ្ជើញរត់លឿនជាទីទី1នៅក្នុងការស្រួឆាច់ map ប៉ុន្តែខ្ញុំនៅតែចង់និយាយពី spare របស់ Vadum ទៀតដែលលេងជាមួយនឹង Maxman មុននឹងគាត់យក purify គាត់ថា purify អាចពេលណាតាចាក់ទៅបើ purify ចាក់ silence ចាក់ដែរគាត់អាចឈូសរត់អញ្ចឹងប៉ុន្តែឥឡូវគាត់យក flick វិញតែ
តែនេះអ៊ូចូលយកតែម្ដងតែដល់ថយចុះពេលវេលាណាត់លេបិទជ្រើមកស្តាន់របស់ផាសាទៀតបាទឡើងស្រីតែម្ដងចូលប៉อมដូចគ្នាដែលសវិតគាត់តាន់ផងដែរបាទឥឡូវសុំងារទៅកាន់ស្ពេលឲ្យចប់តិចគាត់អើនេះហ៎គាត់បើគាត់យក certify ចុចទៅបានប្រើ skill របស់ឈូតែគ្នាតែគាត់យក flick គេ select គាត់ជួបក៏វាបានឈូ flick ឬមួយក៏ឈូអញ្ចឹងណាចាំយកដឹងដែរហេតុអីគាត់យក spare flick អញ្ចឹងណាគាត់យកតិចតិចតែលេងខុសគ្នាអញ្ចឹងណាតែបើសុខគេគេមានណាតាលីគេយក spare ដែរគេយក spare ពង certify ពង certify យ៉ាងហ្នឹងគេដឹងថា damage ណាតាលីច្រើនហើយទៅបើកាត់អា silence ហ្នឹងមកមុំរត់រត់រួចឯណាតាលីតែមានអីតាមអញ្ចឹងគឺយកបងគួយមកចាអ្នកលេងនាតាលីយកអារម្មណ៍ហ្នឹងហើយចាបាត់បៃស្រុកគេខុសស្រុកយើងតែបាទជាងនិយាយទៅកាន់ហ្គេមពិនទុ2ទៅ0ចាំដល់សានបើកធីមហ្វាយនឹងដើរផងដែរស៊ីចូលបន្តក្បាច់ចប់សេឡេកទុកក្លៀនជាដែលធ្វើឲ្យប៊ីមតែបើឈ្មោះគាត់កត់ប៊ីម៉ូដោយសារយើងមានហ្វលគឺអាស្រាក់អូនរបស់គាត់មួយទៀតមានបញ្ហាប៊ីម៉ូកំពុងតរអេឡង់ដាក់ហាំទៅរបស់គាត់តែនាតាលីវិថប់ Nice one ចិត្តចាក់ប៊ីម៉ូនៅក្នុងប៉មពាក់នេះជីវិតរបស់ខ្លួនឯងជាមួយនឹងរោសផតរបស់គាត់សពតចូលមកកាប់ជាមួយនឹងតេងស៊ីកាប់ថែមដៃ2 60ឈប់បានពីក្រៃគ្នាសពតស្ទើរតាច់ជីវិតដាច់ជីវិតស្ទើរបាត់ហើយក៏ដូចជាឡងហ្គេនចាក់មិនទេឈឺមែនតើបាទហើយនៅប៉ោជាមួយនឹងស៊ីបាទឌូបានឱកាសក្នុងការបាញ់វិញបាទបាញ់មិនទៅឈឺនោះទេចាជាមួយនឹងអាទីមែនមិញគឺបាទឌូក៏ហក់ជន់បានល្អមែនតើជាមួយនឹងការវាយហក់ជន់ដល់ក្នុងត្រេតយកតែម្ដងបាទអូខេគណៈពេលមិញគឺសេស្ទីក៏គាត់វាយគឺនិយាយទៅគាត់អត់ទុកឲ្យគ្នាគាត់គឺហត់រួចទេដោយសារតែមិញគឺអេនីមីខាងគាត់គឺហ្វឹកខុសថាហត់ទៅក្រោយណាតែចេះទីក៏នៅមានអាទិមេដែលហក់ចូលបាញ់ខ្ញុំយកតែម្ដងចាបាទដែលបាននិយាយមិញគឺជាការលេងដ៏ល្អដែលដូចសារបញ្យល់ចឹងគឺ idea យោបល់គឺធ្វើម៉េចវាយបិទ B mode អត់ឲ្យបានដាក់ ultimate ចឹងមិន B mode មិនហើយឡងអត់បានតម្រុំតែមិញក៏លោះបានចិត្តដឹងខ្លួនហ្មងគាត់ដាច់ចិត្តដាក់ ultimate ភ្លាមមកតង់បោះ top nice one បានហើយអូលឿនមែនតើចូលទៅដល់ silent 3តង់តែបាទដាច់ទេលងខាងក្នុងប៉ោមវិញហេសម្រាប់វាថប់មួយចឹងបាទលោកចាត់វាយគេដាច់ដូចសារគេមកគេមកតោះមិនប្រមូលគ្នាថាតោះធ្វើ CB 1យ៉ាព្រឹកទៅមកពូ ultimate ឲ្យ knock clear ហើយឡានហៅសេវ៉ាល្អមែនតើពីសៀវបដាច់ទៅលើ S ស្មារយកតែម្ដង Zesty ដាក់លេខដាច់ពីគ្នាងាកជាមួយនឹង Zesty ចង់រត់ចូលទៅក្នុងប៉ោមថែមកស្តាន់នេះទៀតដាក់ skill ទី2ដើម្បីកាត់ស្តាន់តែនៅតែរត់មិនរួចហ៊ូបំវិភីយ៉ាងមិនដែរបាទជាមួយនឹង V5 Sakura វៃគ្នាអូនមែនអូនមកថែដាក់ដាច់យ៉ាប៉ុន្តែអ្នកទាំងអស់គ្នាកុំភ្លេចលើកទឹកចិត្តគាំទ្រឲ្យពួកគាត់ផងចាបាទជាមួយនឹងការសម្រាប់អ្នកដែលជា fan ក្រុម MVP សូមទីកបេះដូងម្នាក់មួយមក V5 ត្រូវការ Sick Care ក៏បានវ៉ៅក៏បានតាមអ្វីដែលអ្នកអរគេចង់ react អញ្ចឹងណាយ៉ាដើម្បីលើកទឹកចិត្តឲ្យពួកគាត់ជឿមើលសង្គ្រាម sticker តា sticker ណាហោះច្រើនជាងតាបេះដូងឬមួយក៏វ៉ៅណាបាទរវាង V5 Sakura ក៏ដូចជាក្រុម Man vs Pro ដូចគ្នានិយាយតែមើល Ultimate ដែលធ្លាក់ទៅលើ C លេងលេងអត់ធ្វើឲ្យ C ឈឺនោះទេតែគ្រប់យ៉ាងគ្រាន់តែបំផន់ភ្នែកដើម្បីឲ្យសន្សំភូតរបស់យើងដែល perform necessity wine dark free តែគេក៏ហិតក្លិនដឹងដូចគ្នាឆ្ងុយក្លិនគេអាំងដើរ C នៅម្ដុំដឹងចូលមកញ៉ាំដែរសិនជាមួយនឹងក្រុមការងារដែលមួយនឹងស្ដាច់នីរ៉ាត់វាយបើកបោកបានល្អមែនតើឬក៏រត់ឲ្យដឹងដូចគ្នាឡើងសេះ wine dark ចាក់ទៅលើ Hero សេះ C ក៏ដាច់ C ក្បែរដែរដូចគ្នាទៅជាម្ដាយ C របស់គាត់ដែរលេងដាច់ C វិញទៀតសន្តំដែរស្វាត់ដឹងហើយនោះទេសមរភូមិមកនោះសពតកតានមនុស្សចប់ជាមួយនឹងអាលទីរបស់មីម៉ូ3 kill ភ្លាមដាច់សមាជិករបស់ Man vs Pro សោះតែ3នាក់តែមិនដល់ជុកថប់ Nice One ទៅពេលក្រោយនេះគ្នាតាមថប់មិនទាន់តែថប់ឈាមចាក់ទៅលើមីម៉ូចាក់ឆ្វាច់អត់ឈឺទេរបស់មីម៉ូវាបើតើឈាមសធ្វើមីម៉ូឲ្យតដៃជាមួយនឹងឌីមេរបស់ Assassin នៅលើថប់ Nice One ជា Roll Support គប់មួយកង់ឡានគ្មានបញ្ហាលួចលោបាន Ultimate ចាក់មីម៉ូដែរទេអេអូអត់ទេសុំថយវាសិនអត់បិទលើកាតលឿងឡើយបាទបាត់មកគាត់ហាមប៉ះសេបាទហើយក៏ដែរជាមួយនឹងត្រេតខាងខំក៏បានដាច់ដោយខាង V5 ដូចគ្នាបាទវ៉ាវ V5 Sakura ធ្វើឲ្យការប្រកួតរបស់នេះមួយយើងរត់ធត់ខ្លាំងមែនតើនៅក្នុងការប្រកួតពុះ B ដែលអ្នកដែលប្រកែស្មាននៃតារាងនៃការប្រកួតក៏ដឹងឲ្យនេះជាការប្រកួតដណ្ដើមកៅអីតែម្ដងបាទការមាក់ពងទៅគាត់អាចជាការប្រកួតដណ្ដើមកៅអីរបស់ V5 Sakura នឹងមែនបើសិន Pro នឹងឲ្យដឹងថាការរត់ថេតឡានរបស់គាត់គឺ support ជាមួយនឹងតែងគឺថារត់ថេតបានលឿនមែនតើចាជាមួយនឹងនិយាយទៅគាត់គ្រាន់តែឃើញគ្នាគាត់ចូលធីម5ភ្លាមគាត់ធ្វើការរត់ថេបមកភ្លាមតែម្ដងអត់ចាំថាណាគេត្រូវ counter lane ណាសំខាន់មកជួយគ្នាសិនកុំឲ្យដាច់ចឹងព្រោះតែដាច់តែតបដាច់មាន lane មួយទូបាក់ក្នុងការតុបជាមួយគេដោយសារគេមានណាតាលីដូចគ្នាជាសេះសាស៊ីវណាគាត់ហ៊ានលោតវាយកណ្ដាលផងទាំងរ៉ូឌីមេកគេនៅច្រើនគាត់ដាក់សេះគាត់ជួយបានហើយមានស្ដេចនេះមកជួយតោះចឹងគាត់វាយសង្តងគ្នាមែនតើ B mode រោគចាប់ឱកាសស្ដេចនេះដាក់ដល់កចាំ log gain and pack and p
slap ọt đal bánh វិញ slap bánh nghịch nghịch mới sân liệt đại hơi sao ta hang nó tê vậy đại đại sao phụt ta lang xe ôi sắt sắt chấm lạnh trong phụp quân xe hang hay nghịch tiếp trong cái trong rương chân này mà khơi trong cảm cột pool bị trong cảm cột Cambodia Gala piu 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 có xi chúng mình cái đập đại phang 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 này bị nó đại ta sao chi pẹ cả đà lang chúng mình chiêm ô ô mấy khoa đã ultimate bop piu piu mà nhá cái buồn nè mấy slow nè nó buồn hay mấy bọc hang ở li bỏ li ô nhưng mà nó chân đang ai đang sát cứ combo cái này đang tiệt không xử lý tại một đòn tại để sao tại mấy siêu còn đang hiển ngay đây chẳng thưa ở đây ultimate bọc peel thưa ở hạ hạ băng à cả lo cái này nè cái hai sắp tiếp tăng bay nó trong ra chôm kia bà xe nè hai nàng hoàng mà chôm kia đấy kia chạm slow mới sáng tạo đã cho tập đoàn đại cơ bản sáng tạo tê cha cái này mình ta là thật thôi chỉ được tivi bị khán giả thì được kia bà ta bắt chém mấy bị phiếu dạ ta bắt chém phiếu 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 đấy bằng cặp lưng bay khỏi nhá phiếu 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 ta bị cái bay quát bang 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 bay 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 ok anh mới sang công ty xí lô tay hiền lông á mà dạ thì nãy chụp nô hay biết là hello còn ta lô cho ta đó bị bài rồi vậy bị bài tới vậy ok cái này chỉ riêng vai trở nên khang khom bị khang ở logan được kia và chặn ngay mình sai lên và đặt hạ sẵn cái này mà đo một tay ពីពីពីរត់អាចស៊ូរួចគ្មានបញ្ហាអូសវិជ្ជអ្នកថែងពណ៌មកទៀតមួយខៀវទៅលើតែងនេះពិតជាល្អធ្វើ SST លេខទឹកវត្តនៅក្នុងកាអេចូលស៊ីមែនអេកមួយសិនយ៉ាយ៉ាយ៉ាបាទដូចតាមវាយរបស់ទី2ដែរទេតែការរេក្រុម V5 Sakura ក៏ជាក្រុមមិនអាចមើលរំលងបានដូចគ្នា BMO ហោះមកជាមួយនឹងគ្នារបស់គាត់ដូចគ្នាផងដែរនេះហើយនឹងហងជុំគ្នាពីអ្នកប្រតិភពយ៉ាងមិនដែរចង់អុកលោកពិភពគុណបន្តទៀតបានដែរទេបាទនេះក្នុងរឿងអ្នកខ្លះអន្តរីទេបាទអូខេកន្លែងជាមួយនឹងទី9នេះដែរគឺនាទីដែលគិតការលេតហ្គេមដូចគ្នាជាមួយនឹងការឃ្លៀពីខាង MVP ទទួលបាន9ឃ្លៀ V5 Pro ទៅ V5 Sakura ទៅការទទួលបាន8ឃ្លៀចំណែកលុយគឺខកនេះប្រហែលជា 2K ទេ 2K ជាងចាបាទគណៈពេលនេះសៀវកំពុងធ្វើការ Viber ហើយព្រោះអាចតែមកធ្វើការស្វាគមន៍មួយទៅទៅធំអូសោឈាមពីកង់អ្នកគ្នាមិនធម្មតាជាមួយនឹងការរេអាត់មេតឆៅពីខាង B Mode ដូចគ្នាបាទដាក់ ultimate clear minion គណៈពេលតែមួយឌៀងទៅលើ hero គេដែរចាណាចាក់មួយទៀតតែនេះគឺជាការចាក់ជាមួយនឹង minion ដើម្បីចាក់កលែងទេហោតកម្មប៉ាងប៉ាងប៉ាងទៅលើប៉ែវប៉ែវប៉ែវប៊ីនឹងបាយពងពងពងតែគាត់ក៏ថយបានសម្រាប់តែមាន B mode មកជួយដាក់ ultimate ស៊ូជួយឲ្យគាត់ទីគ្នា Z រកឱកាសក្នុងការវាយចូលក្នុងបាត់ដែរទេស្ដេចនេះចាំតែវាយពីក្រោយតែប៉ុណ្ណោះឲ្យតែមានសញ្ញានៃការវាយគ្នាអស់គេចុះប៉មទី2ខ្ញុំបើកនេះក្រេកទៅដល់សុទ្ធកង់ទៅ100ភ្លាមភ្លាមជួយផ្លឹបផ្លឹបតែម្ដងប៉ុន្តែលອດក៏បានចាប់កំណើតដូចគ្នាឬក៏បិចឪពុករបស់ High Loss ហ្នឹងកើតមកហើយពីពីពីប៉ាំងប៉ាំងប៉ាំងទៀតដាច់ពីពីពីនឹងមុនគេ BMO រយឡងក្នុងការដាទីមេចុះជាមួយសនសុកភូរបស់យើង SST អស់ជាពាក់កណ្ដាលឡើងសេះចាក់ slow បុកចូលទៅកលៀតជញ្ជាំងជាមួយកៅបៃរបស់អូស៊ីវតែស៊ីវស៊ូមរជាមួយនឹង3របស់ណាតនីរចាដល់ Top Nice World Vanu កលៀចាក់មានមួយគ្នានេះគ្នាហងមកមិនតន់ថងថយសាតនីក្រេតនោះទេចោះមកកាវដឹងវាយពីណាទុកពីណីទេកន្លែងនេះវាយសាត់សុខភូមិមុនដាច់សាន់សុខភូមិមួយចាក់ silent ឡើងជាមិនតន់នេះគ្នាអែនសាមដាច់ដាក់លេខដាច់នៅចុងក្រោយអាចនឹងបាន vibe out យកកាគីលស្មាច់ទាំង5របស់ V5 Sakura តែម្ដងបាទចាំមិនស៊ីមិញគឺគាត់ធ្វើការផ្ដាច់ទៅលើផាសាតឲ្យនៅហ្មងនិយាយទៅគុំទុកឲ្យនាំតែតានតឹងក្នុងការវាយ load តែម្ដងអ្នកអរគុណជាមួយនឹងការធ្វើការធ្វើឃៀទៅលើផាសាមិនបាច់មិញនេះបាទនិយាយទៅគាត់ថាຕົកនំទៅផ្ទះហើយមកវិញ slam lord បាត់ប្រវាក់ដែរជាងដាក់ផ្ដាច់យកតែម្ដងទៅអូ my god អ្នកគ្នាជាមួយនឹងត្រាស់របស់ man version pro ក្នុង game នេះផងដែរអូអូបាទជីសេគេទៅលើម៉េះបាទជីជីអត់ទេកោបសេរីជីអាយគេអាកង់រត់ទៅហូផ្លឹបបាញ់ទៅបុកជញ្ជាំងខុសបន្តិចតែគ្មានបញ្ហាក៏ព្យាយាមថយសិននេះគ្នាកន្លែងនេះអាចជាកន្លែងដែរ invade burger home ខណៈពេលតែមួយនោះគឺ lord នឹងបុកកដាស្មាននេះយើងឃើញថា sst កំពុងតែព្យាយាមកំតិចជាមួយនឹងបើក៏ហោមចោលសិននឹងកំតិចបើខៀវបន្ទាប់គេប្រកាសចាញ់គ្នាបុក3ផ្លូវដោយសារតែចង់ប្រើ Gold Spur Minion ឲ្យអស់គុណភាពបាទអូកន្លែងនេះ Lord ក៏ធ្វើដំណើរមកខាង Midland ដូចគ្នាគណៈពេល Prodi ជាមួយនឹង Uzone នៅខាងក្រោមអាចនឹងវាយដាច់នៅត្រែខាងក្រោមចាជាមួយនឹងបើ SST អូកន្លែងនេះ SST អាស៊ីបើឲ្យសុកចាំអាស៊ីមនុស្សមុន Oh my god 512 Seal កំតិចតែម្ដងជាមួយនឹងការបើដឹងហើយបាទចាក់ slow បកកាច់ពេញដឹងហើយគួរសក់ស្ដាយដែលវ៉ាទូស្ទើរតែស៊ូមិនរួចគណៈពេលដែលរ៉ាត់ចូលដល់មួយទូនទៅបីគ្វាសល់ទី1មួយសិនម្នាក់ឯងតែប៉ុណ្ណោះគេវាយ free តែដាច់តែគាត់បានដាក់ជាមួយនឹងសូបញៀនយកបានមកឃីឡើងជាមួយវិញពាក់កណ្ដាអូជាមួយនឹងការស្ដាច់នេះសូបញៀនសាហាវមិញនិយាយសល់ជាមួយហែមកកោនទៅពេលគាត់ទៅស្បែកគេឃីមួយបានឡើងឈាមពីកង់ទៀតតស្រីមួយដល់ថ្ងៃនេះបាទជីជីពេញនឹងបាទជាមួយនឹងការដាក់ដាក់ដូចគ្នាបាទតែគាត់នៅតែ defend go super minion 3ផ្លូវតែឯងជាមួយនឹងរ៉ាត់ផងដែរបាទ the last man standing របស់ V5 Sakura ដូចគ្នា
មួយនៅ Logan ព្យាយាមបាញ់ឆ្ងាយរហូតនិយាយទៅ Logan គោគោរដ្ឋសហាយាគោចាបាទគេជាមួយនឹង BMO ក៏ដូចគ្នា BMO អត់ខ្វាយគាត់ភ័យខ្លាចនៅណាតាលីសំខាន់ដាក់អាតេម៉ែតយកហូមើលមនុស្សហ្មងទៅមិនបាច់ចាំគួយចាំគេឆ្មាក់យកអូខេកន្លែងនេះធ្វើការ Defense Lander ខាងលើមួយទៀតសិនបន្តមកអូខេសម្រាប់ធ្វើការណាណាដែលឆែកបែបប្រាប្រាដូចគ្នាពីពីនិយាយទៅពីពីគាត់ sacrifice ខ្លាំងមែនតើដល់ការឆែករបស់គាត់គឺគាត់ចូលមួយតូន4រហូតបាទដាក់លេខឆែកម៉េបលេងលេងប៉ុន្តែ kill គាត់គ្នាគាត់បើដែរសាបាទគាត់គ្នាដូច18ជាមួយនឹង11 kill វ៉ាវច្រើនមែនតើជាមួយនឹងលុយគឺ40តូននឹង 33k បាទវិញ team fight វិញមិញធ្វើឲ្យខាង MVP ឡើងឡើងបាន 4-5k ចាបាទអូយលឿនមែនតើអូហក់ចាក់ស្ដាច់នេះតែម្ដងជាមួយនឹងការលេងរបស់ top ប៉ុន្តែអត់អីទេស្ដាច់នេះយើងតាន់ក្រនបាយផងដែរ lot ទី2ជាអ្វីដែលក្រុមទាំងពីរកំពុងតែសម្លឹងមើលឃើញ wow logan អាយធីមបន្ទាត់របស់គាត់គឺជាមួយនឹងស្លាប់ប្រហមនេះនេះធ្វើឲ្យគាត់តាន់តែគ្នាផងដែរ phiu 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 គាត់មើលទៅចូលមកដល់ទៀតហើយតែគេផុតវាយគាត់តែ phiu phiu តាន់តែគ្នាស្ដាច់នេះហាក់ដូចជាវាយបិទគូតបានអល់មែនទែនហក់សម្រាប់ទៅលើ sesti box sesti ចូលកលៀនជាងដើម្បីឲ្យស៊ីវ wi free ជាមួយនឹង34នឹងសេះនេះគេចូលកណ្ដាលវងជួយជាមួយនឹងហងតែបែមបោបាទថយនេះគ្នាមកដែរសតឡូហ្គែនចុងក្រោយគាត់មិនទាន់លោតស្លាប់ក្រោមនោះទេឈៀនរបស់គាត់នៅពេញនៅតែឆោគប់មួយទៅនឹងមលៀនមួយទៅនឹងពីរចាក់មួយចាក់អ្នកខ້ອຍចាក់អ្នកមុខគប់អ្នកខ້ອຍលឿនមែនទេបាទវ៉ាវ៉ាវជុំមិញមិញសៀវក៏អត់ប្រទៅផ្ដាច់អេស្មាយ៉ាសអេស្មាសឈៀមមិនតិចនិយាយទៅគាត់គាត់ហក់ទៅក៏ក្លិនគាត់នឹងអាចឈៀមអេស្មាបានដែរបាទទួយសាស្ត្រដែរមកដែរដែលគាត់គិតថាគ្នារបស់គាត់ fail សមរភូមិមកយ៉ាងគាត់បកមកជួយវាយ Logan តែ Logan គប់ទាំងអស់បាទទៅហើយតែពេលដែល Logan នៅទាំងទាន់លុះស្លាប់ក្រុមផងចាបាទគឺគណៈពេលនេះគឺកំពុងតែព្យាយាមខាង MVP ព្យាយាម clear lane ទាំង3 lane តែម្ដងដើម្បីយក minion យក្សដើម្បីហោះទៅបៃនៅ threat ធំបាទអញ្ចឹងយើងងាកទៅកាន់ game របស់យើងផងដែរទាំង goal ទាំង kill អូបោះមកទូកត្រូវ top nice spot នេះគ្នាបាងកាយហើយវាយមិនបានទេអូចប់ចលោលេងតែ pro បាទជា player ដែលកាចមែនទែនបាទមិនកាចនឹងចូលមកតង់មក top ដាច់វិញបាទអូខេកន្លែងនេះធ្វើការ clear lane ពីខាង V5 ដូចគ្នានិយាយទៅគាត់ចាប់ផ្ដើមធ្វើការ clear lane បដាបដាដើម្បី online គាត់ទៅវាយទៅខាង threat ពី MV5 ដូចជាបាត់បងតមក threat នេះឡូតទី2ចាប់កំណើតសាឆ្លើយសំណួរជាមួយនឹងអាយប្រាក់មួយតើ V5 Sakura នឹងទៅឲ្យគេវាយឡូតទី2 free ឬក៏ទៅជួវាយ team fight 5តូននឹងស្មើប្រហែលជា team fight នៅកន្លែងឡូតឆានជាបាទ5តូននឹងស្មើតើក្រុម Man vs Pro នឹងវាយឡូតបានឡូតដែរទេគណៈពេលដល់ V5 Sakura នឹងត្រៀមខ្លួននៅក្នុងការចូលនៅក្នុងពេលបន្តិចទៀតនេះគ្នាបើកង់អាតេះភ្លើងទៅជាមួយនឹងភីវភីវភីវចូលទៅដល់ដែលមានសវិតបើកមុខ ultimate របស់ Jason គាត់អាចកែវ៉ាវលោតមួយម៉ាត់អត់ទាន់បានហោះទៅគឺលោតបានដាច់ពីខាង Man vs Pro តែម្ដងដែលមានការវាយពីខាង Esma ជាមួយនឹង Heda ជាមួយនឹង Rocker ដូចគ្នាមិញព្រោះវាបាននៅកន្លែងលោតហ្នឹងណាបាទអូលឿនពេកហើយមិញខ្ញុំឲ្យពុំចូលបញ្ចោតួបញ្ចោសេរីថា Ultimate ហ្នឹងក៏កានាដឹងហើយថាគាត់ឃើញ Map ហើយគាត់គួរចូលទៅពេលណាតាន់តាន់ជិះដាច់បាត់អត់ឯណាយេទៅជីលឿនជាងកាស្មាទៀតអូខេហើយលោតទី2ធ្វើដំណើរមកពីនៅខាង Top Lane ដូចគ្នាតើកណៈពេលនេះតើខាង V5 Sakura អាចនឹងធ្វើការ comeback ដែរឬទេអូខេកណៈពេលនេះសម្រាប់ធ្វើការបើកចូលហើយបាទអាចិបេតមួយស្ដាយពី BMO ដូចគ្នាធ្វើការបើក map ពីខាងពីវពីវផងដែរបាទដូចល្អមែនតើជាមួយនឹងតែងជាមួយនឹងការឆ្លលផងដែរបាទ game ទី1នេះយ៉ាងមិនដែរជាមួយនឹង MVP បុកជាមួយនឹង lot ទី2របស់គាត់ចាក់ stun ស្ដាច់នេះយ៉ាងមិនដែរប្រវល់2 3ជុំមកតែរវល់តែប្រវល់ខ្លួនហាក់ដូចជាអស់ឈាមមិនទាន់ចប់វីដេអូតិចនេះគ្រីបាត់ហើយសោតឡោដូចជាហងនៅចាំដាក់ ultimate ពីខ້ອຍអស់ ultimate នេះគ្នា bimbo យ៉ាងមិនដែរនេះជាការឆោតឲ្យវាធំ free រវាងសាច់ធំកំហូចទាំងពីរនេះគឺ sesti ហើយនឹង logan តែអស់មានបាត់ហើយគេចាប់ប្រាំហើយដល់គាត់នេះគ្នាទីគាត់អាចវាយ hero បានគុំទះឈឺកង់កង់ពីពីពីតែបាត់ហើយសោជីវិត2តែ bimbo ដាច់ទីក្រោមកណ្ដាលដៃរបស់ C ធំ nice spot សុំមួយតាំងសុំ double kill បានទៅលើ minion នោះទេប៉ុន្តែ minion បបមិនលៀនអែនបាយគេទីមួយចៃជំនះគឺបានទៅលើក្រុម Man vs Pro បាទចាវ៉ាវว้าวชมนตั้งใจละอ้อยทั้งอ๋อគ្នាមិនស្មានលៃលោតខុសអេអរេខ្ញុំគិតដូចស្អាតដែរគឺគាត់នឹងចូលទៅវាយប៉ុន្តែគាត់ចូលយឺតពេកដឹងហើយតែស្អាតតែមិញគឺគាត់មានខាងសវិតគាត់កូលែនឲ្យកាក់ឡែនកន្លែងពីពីមិញណាបាទណាមួយឲ្យគាត់និយាយទៅគាត់តែសវិតចូលខាងភ្លាមអេក្រុមការងារ Flex Switch ស៊ីណា